បាទសូមជម្រាបសួរដល់ប្រិយមិត្តបងប្អូនជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំបាទនឹងលើកយកនៅវីដេអូឃ្លីបដើម្បីយកមកបង្ហាញនិងចែករំលែកនៅចំណេះដឹងដល់បងប្អូនដែលចង់រកចំណូលទៅតាមរយៈ YouTube បាទហើយនៅក្នុងវីដេអូឃ្លីបមួយនេះគ្រាន់តែជា Technic ខ្លះៗដើម្បីជួយសម្រួលដល់បងប្អូនដែលចង់ធ្វើការ record សំឡេង record វីដេអូនៅលើ smartphone របស់យើងតែម្ដងបាទបងប្អូនដោយបងប្អូនមិនចាំបាច់ថតនៅក្នុងកុំព្យូទ័ររបស់បងប្អូនក៏បានដែរឲ្យតែបងប្អូនមានទូរស័ព្ទដៃហើយយើងអាចធ្វើការ download នៅ app ដើម្បីយកមកធ្វើការដំឡើងនៅលើទូរស័ព្ទដៃរបស់យើងហ្នឹងហើយយើងអាចធ្វើការ record វីដេអូនៅលើអេក្រង់ទូរស័ព្ទដៃរបស់យើងតែម្ដងបាទបងប្អូនបាទហើយខ្ញុំបាទសូមណែនាំបងប្អូនទៅនឹងការបើកនៅការ record វីដេអូនៅលើអេក្រង់ទូរស័ព្ទ iPhone របស់យើងតែម្ដងបាទបងប្អូនបាទហើយឥឡូវនេះយើងចូលទៅទស្សនានិងតាមដានជាមួយនឹងខ្ញុំបាទតែម្ដងបាទដោយបងប្អូនចូលទៅលើ setting ត្រង់នេះមកបាទហើយបន្តមកទៀតបងប្អូនចូលមក control center បាទចុចទៅលើ control center បាទបន្ទាប់មកបងប្អូនចាប់ផ្ដើមមកមើលនៅផ្នែកខាងក្រោមនេះដែលមានសញ្ញាលេខបូកហ្នឹងគឺបងប្អូននឹងឃើញនៅពាក្យ screen recording អញ្ចឹងបងប្អូនចុចទៅលើសញ្ញាលេខបូកហ្នឹងទៅធ្វើការបើកនៅលើ screen record នៅលើទូរស័ព្ទរបស់យើងតែម្ដងបាទដោយខ្ញុំបាទនេះគឺបានបើករួចរាល់ហើយខ្ញុំបាទកំពុងតែ record សំឡេង record វីដេអូនៅលើអេក្រង់ទូរស័ព្ទរបស់យើងហ្នឹងបាទដោយបងប្អូនមើលមកផ្នែកនេះគឺនឹងឃើញនៅការ record របស់ខ្ញុំហើយបាទនៅពេលដែលបងប្អូនបើករួចរាល់ហើយបងប្អូនក៏ចូលទៅអេក្រង់ទូរស័ព្ទរបស់យើងវិញមកបាទតមកទៀតបងប្អូនចាប់ផ្ដើមធ្វើការ record នៅសំឡេង record នៅវីដេអូនៅលើអេក្រង់ទូរស័ព្ទរបស់យើងហ្នឹងបងប្អូនគ្រាន់តែ scroll នេះឡើងលើមកបងប្អូននឹងឃើញនៅប៊ូតុង record សំឡេង record វីដេអូនៅលើអេក្រង់ទូរស័ព្ទរបស់យើងហ្នឹងហើយបងប្អូនក៏ចុចទៅលើ record ហ្នឹងមកនោះការ record របស់យើងនឹងចាប់ផ្ដើមដំណើរការតែម្ដងបងប្អូនបាទហើយខ្ញុំបាទនេះកំពុងតែធ្វើការ record នៅសំឡេងហើយនឹង record នៅវីដេអូនៅលើអេក្រង់ទូរស័ព្ទរបស់ខ្ញុំបាទហើយអញ្ចឹងវាកំពុងតែធ្វើការ record ឲ្យខ្ញុំបាទហើយបន្តមកទៀតនៅពេលដែលបងប្អូនចូលទៅធ្វើការ record សំឡេងឬ record វីដេអូនៅលើអេក្រង់ទូរស័ព្ទរបស់យើងហ្នឹងបងប្អូនកុំភ្លេចចូលទៅបើកនៅ microphone ផងដើម្បីឲ្យការ record របស់យើងហ្នឹងមានសំឡេងបាទបើសិនជាយើងមិនបានបើកទេការ record របស់យើងហ្នឹងគឺអត់មានសំឡេងទេបងប្អូនអញ្ចឹងបងselectឡើងមកលើមកបន្ទាប់មកបងប្អូនចុចនៅលើការ record របស់យើងហ្នឹងវានឹងឃើញនៅត្រង់ចំណុចនេះបងប្អូនបាទអញ្ចឹងបងប្អូនចូលទៅធ្វើការ record សំឡេងហ្នឹងគឺបងប្អូនបើក on មកនោះការ record របស់យើងហ្នឹងគឺមានសំឡេងមកជាមួយនឹងយើងតែម្ដងបងប្អូនបាទនេះគ្រាន់តែជា Technic សម្រាប់បងប្អូនដែលប្រើប្រាស់ iPhone ហើយចង់ធ្វើការ record វីដេអូ record សំឡេងនៅលើអេក្រង់ទូរស័ព្ទរបស់បងប្អូនតែម្ដងបាទហើយបន្ទាប់អំពីបងប្អូនធ្វើការ record រួចរាល់ហើយបងប្អូនចុចទៅលើការ record របស់យើងទៅនឹងមកបាទនៅពេលដែលយើងបានធ្វើការ record នៅសំឡេងនៅលើអេក្រង់ទូរស័ព្ទរបស់យើងរួចរាល់ហើយយើងចូលទៅមើលការ record របស់យើងដែលបាន save ទុកនៅក្នុង gallery នៅក្នុង photo របស់យើងហ្នឹងបងប្អូនអញ្ចឹងបងប្អូនចូលទៅ photo ចុចទៅលើពាក្យ photo ត្រង់នេះបាទតមកបងប្អូនចាប់ផ្ដើមចុចទៅលើការ record របស់យើងមិញហ្នឹងគឺបាន save នៅក្នុងទូរស័ព្ទរបស់យើងហើយបងប្អូនចុចទៅលើវីដេអូមួយហ្នឹងមកបាទហើយបន្តមកទៀតបងប្អូនចាប់ផ្ដើមចុចបើកសំឡេងត្រង់នេះមកបាទសូមជម្រាបសួរដល់ប្រិយមិត្តបងប្អូនជាថ្មីម្ដងទៀតខ្ញុំបាទ Ron Sem YouTube Channel បាទអញ្ចឹងការ record សំឡេងហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទបងប្អូនបាទហើយបន្ទាប់អំពីខ្ញុំបាទបានបង្ហាញបងប្អូននៅរបៀបបើកនៅការ record វីដេអូនៅលើ smartphone ទូរស័ព្ទដៃរបស់យើងតាំងតែពីខាងដើមមកខ្ញុំបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ហើយអាចយកទៅអនុវត្តបានផងដែរបាទហើយខ្ញុំបាទក៏សូមអរគុណចំពោះបងប្អូនដែលបានតាមដានហើយនឹងទស្សនារាល់វីដេអូរបស់ខ្ញុំបាទហើយខ្ញុំបាទក៏សូមឲ្យបងប្អូនដែលមិនទាន់បាន Subscribe នៅ YouTube Channel របស់ខ្ញុំបាទក៏សូមឲ្យបងប្អូនជួយ Subscribe
ដើម្បីទទួលបាននៅវីដេអូថ្មីដែលខ្ញុំបាទនឹងធ្វើការ upload នៅលើ channel របស់ខ្ញុំបាទនឹងបាទហើយជួយចុច like ចុច share ហើយបើសិនជាបងប្អូនមានចម្ងល់ដែលតាក់ទងទៅនឹងវីដេអូរបស់ខ្ញុំបាទដែលបានបង្ហាញបងប្អូនក៏អាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបានខ្ញុំបាទនឹងព្យាយាមឆ្លើយតបនៅ comment របស់បងប្អូនហើយយើងនឹងជួបគ្នានៅវីដេអូថ្មីតទៅទៀតបាទសូមអរគុណសូមជម្រាបលាបាទ